ស្ថានទូតរុស្ស៊ីប្រចាំនៅកម្ពុជាបដិសេធមិនទទួលយកញត្តិរបស់សមាគមសិព្វនីសិទ្ធិបញ្ញវន្តកម្ពុជាក្នុងសកម្មជនបតិឋានដែលអំពាវនាវឲ្យប្រធានាធិបតីរុស្ស៊ីលោកវ្លាឌីមៀពូទីនបញ្ឈប់ការឈ្លានពានទៅលើប្រទេសអ៊ុយក្រែនអង្គការសមាគមដែលធ្វើការលើវិស័យសិទ្ធិមនុស្សនិងបតិឋានដោយជាសមាគមសិព្វនីសិទ្ធិបញ្ញវន្តកម្ពុជានៅក្រមយុវជនកម្ពុជាថៅវរៈជាដើមបានដាក់ញត្តិរបស់ខ្លួនទៅកាន់ស្ថានទូតរុស្ស៊ីប្រចាំនៅទីក្រុងភ្នំពេញកាលពីថ្ងៃនៅថ្ងៃទី5ខែមេសាឆ្នាំ2022នេះ ហើយថាពួកគេស្នើសុំឲ្យរុស្ស៊ីស្តារឡើងវិញនូវសន្តិភាពសម្រាប់ប្រទេសអ៊ុយក្រែនដើម្បីជៀសវាងទណ្ឌកម្មរបស់ពិភពលោកនិងបញ្ចៀសក្នុងការរំលោភលើដែនអធិបតេយ្យរបស់ប្រទេសអ៊ុយក្រែន។ ថ្មីនៅមុខស្ថានទូតរុស្ស៊ីនៅក្នុងទីក្រុងភ្នំពេញនៅព្រឹកថ្ងៃអង្គារនេះសកម្មជនបរិថានលោកថនរដ្ឋាបានសម្ដែងការខកចិត្តចំពោះស្ថានទូតរុស្ស៊ីដែលមិនទទួលយកញាត់របស់ពួកគេលោកថាប្រព័ន្ធសព្វស្ាយនឹងនាំសាររបស់ពួកគាត់ទៅដល់ប្រធានាធិបតីរុស្ស៊ីលោកពូទីនឲ្យបានដឹងថាយុវជនខ្មែរក៏មិននៅស្ងៀមដែរក្នុងការទាមទារឲ្យប្រទេសរុស្ស៊ីបញ្ឈប់ការឈ្លានពាននិងវល់មករកតកចោចាជាមួយនឹងប្រទេសអ៊ុយក្រែនវិញ ប្រភពដដាលលើកឡើងទៀតថាសង្គ្រាមឈ្លានពានរបស់រុស្ស៊ីទៅលើប្រទេសអ៊ុយក្រែនបានផ្ទុះឡើងអស់រយៈពេលប្រមាណជិត40ថ្ងៃមកហើយបានសម្រាប់ជនស៊ីវិលស្លូតត្រង់និងกองទ័ពអស់រាប់ម៉ឺននាក់ចំណែកវិបត្តិមនុស្សធម៌វិបត្តិសេដ្ឋកិច្ចដោយសារការកើនឡើងនៃដំណ byId ប្រេងអ៊ិនធឺណិតជាដើមបានជាអតិពលយ៉ាងអាក្រក់ទៅដល់សេដ្ឋកិច្ចពិភពលោកដែលធ្វើឲ្យប្រទេសខ្លះមានវិបត្តិសេដ្ឋកិច្ចធุนធ្ងរដោយថាដោយសារតែសង្គ្រាមមួយនេះ សកម្មជនបរិស្ថានលោកលីចន្ទរាវុធក៏បានថ្លែងថាការដាក់ញត្តិនេះគឺដើម្បីបង្ហាញពីការសាមគ្គីភាពជាមួយនឹងប្រទេសអ៊ុយក្រែនដែលកំពុងរងការបំផ្លិចបំផ្លាញលោកថារុស្ស៊ីដាក់ទោបទៅលើប្រទេសមួយនេះគឺជារឿងមិនត្រឹមត្រូវទេខុសច្បាប់អន្តរជាតិនិងអាចបង្កឲ្យមានអស្ថិរភាពទៅលើនៅលើពិភពលោកថែមទៀតផង ចំណៃអង្គការសមាគមទាំងនោះក៏បានត្អូញត្អែក្នុងនាមខ្លួនជាពលរដ្ឋដែលបានឆ្លងកាត់នៅក្នុងសង្គ្រាមស៊ីវិលដូសានទូឆាត់ជិត2ទសវត្សរ៍បានស្គាល់យ៉ាងច្បាស់ពីទុក្ខវេទនារបស់ពលរដ្ឋអ៊ុយក្រែនដែលរងផលប៉ះពាល់ដោយសារសង្គ្រាមជាពិសេសគឺការបាត់បង់សមាជិកគ្រួសារបាត់បង់មនុស្សជាទីស្រឡាញ់និងការរស់នៅក្រោមភាពភ័យខ្លាចជាដរាបកាលពីថ្ងៃទី24ខែកុម្ភៈឆ្នាំ2022ប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin បានប្រកាស បាល់ការវាយប្រហារទៅលើប្រទេសអ៊ុយក្រែនក្រោមហេតុផលថាដើម្បីរំដោះប្រទេសអ៊ុយក្រែនពីរបបដឹកនាំបែបណាស៊ីសម័យថ្មីដែលបានធ្វើបាបប្រជាជនអ៊ុយក្រែនសព្វថ្ងៃនេះហើយរុស្ស៊ីគ្មានបំណងឈ្លានពានអ៊ុយក្រែននោះទេក្រោយពីការប្រកាសឈ្លានពានរបស់រុស្ស៊ីមេដឹកនាំអ៊ុយក្រែនលោកប្រធានាធិបតីវ្ល៉ូដូមៀសាលែនស្គីបានដឹកនាំកម្លាំងយោធារបស់លោកប្រយុទ្ធតស៊ូជាមួយនឹងកងទ័ពរុស្ស៊ីយ៉ាងស្វិតស្វាញដើម្បីធ្វើឲ្យរុស្ស៊ី มันអាចដណ្ដើមការកាប់ទីក្រងសំខាន់សំខាន់របស់ខ្លួនបានសំបីតែមួយនោះឡើយយ៉ាងណាក៏ដោយក្នុងរយៈពេល40ថ្ងៃមកនេះភេកីច្បាំងគ្នាទាំងពីរនេះក៏បានសម្ដែងទៅរកຕົកចោចាផងដែរដោយបានធ្វើឡើងចំនួន7លើករួចមកហើយប៉ុន្តែការចោចានេះត្រូវបរាជ័យទាំងអស់អ្នកនាំពាក្យនៃគណៈបកកណ្ដាណំណាចលោកសុកអេសានបានលើកឡើងតាមបណ្ដាញសង្គម Telegram ថាទូបីជាក្រុមនិស្សិតបញ្ញវន្តផ្នែកសមាគម យុវជនសកមជនសិទ្ធិមនុស្សយកញត្តិដាក់ជូនទៅស្ថានទូតរុស្ស៊ីដើម្បីស្នើបញ្ឈប់ការឈ្លានពានទៅលើប្រទេសអ៊ុយក្រែនក្តីប៉ុន្តែលោកថាដំណងជារុស្ស៊ីមិនធ្វើតាមសំណើរបស់ពួកគេនោះទេលោកថាក៏លោកមានប្រទេសមហាអំណាចមួយចំនួនបានជួយអន្តរាគមន៍ដើម្បីបញ្ចប់សង្គ្រាមប្រទេសទាំងពីរដែរប៉ុន្តែរុស្ស៊ីមិនធ្វើតាមឡើយ កាលពីចុងខែគຸមភៈឆ្នាំ2022នេះរដ្ឋមន្ត្រីការបរទេសអាស៊ានបានចេញសេចក្តីថ្លែងការណ៍របស់ខ្លួនស្តីពីស្ថានភាពនៅប្រទេសអ៊ុយក្រែនថាខ្លួនមានការព្រួយបារម្ភយ៉ាងខ្លាំងចំពោះការវិវត្តនៃស្ថានភាពនៃការបដាក់កិច្ចអាវុធនៅប្រទេសអ៊ុយក្រែនដូច្នេះដើម្បីរកដំណោះស្រាយដោយสันតិវិធីទៅបានមានតែការអនុវត្តស្របតាមច្បាប់អន្តរជាតិគោលការណ៍នៃធម្មនុញ្ញអង្គការសហប្រជាជាតិនិងសេចក្តីសញ្ញាមន្តភាពតែប៉ុណ្ណោះ